ជាតិនេះតេតិនអសុបរានខ្មែរយើងឈ្មោះថាឆ្អឹងមន់ខ្មៅហើយឆ្អឹងមន់ខ្មៅនេះដែរបងប្អូនកបពីជំងឺជាច្រើនដូចជាបាក់ថ្លោះក្រិចហើយនឹងហើយនឹងគ្រុនក្តៅជាដើមបងប្អូនណាហើយដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅទស្សនាវីដេអូរបស់ខ្ញុំបាទដូចតទៅសូមអញ្ជើញបងប្អូន បាទបងប្អូនថ្ងៃនេះខ្ញុំបាទគ្រូអូសុបរានសូមបង្ហាញរុក្ខជាតិមួយទៀតហើយហើយរុក្ខជាតិនេះស្រស់បំព្រងតែម្ដងហើយជាដំបូងខ្ញុំសង្ខេបខ្លីពី3ម៉ាត់អំពីលក្ខណៈសម្គាល់របស់វាដើមរុក្ខជាតិឆ្អឹងមាន់ខ្មៅនេះជាលក្ខណៈគុំព្រឹកដែរបងប្អូនណាប៉ុន្តែវាដុះប្រហែលជា1ម៉ែត្រទៅ1ម៉ែត្រកន្លះតែប៉ុណ្ណោះបងប្អូនណាស្លឹកវារាងលំពែងកាវារាងស្វាយស៊ីចម្ពូបងប្អូនហើយចូលពាក់ព័ន្ធនឹងឱសថបុរាណខ្មែរយើងដើម្បីកុំឲ្យខាតពេលវេលាយូរកបនឹងជំងឺជាច្រើនមុខបងប្អូនដូចជាជំងឺគ្រុនក្តៅអញ្ចឹងណាបងប្អូនហើយជំងឺសន្លាក់ឆ្អឹងបងប្អូនបងប្អូនជំងឺគ្រុនក្តៅបងប្អូនដាក់តែ15ក្រាមទៅ30ក្រាមទេបងប្អូន30ក្រាមសទឹកណា15ក្រាមស្ងួតចង់និយាយចឹងបងប្អូនបងប្អូនដាក់ដាំពិសាទទួលទានទៅនឹងជាសះស្បើយគ្រុនក្តៅអឺរបស់បងប្អូនហើយហើយចំណែកហើយបាក់ឆ្អឹងបងប្អូនណាបាក់ឆ្អឹងបងប្អូនយករុក្ខជាតិឆ្អឹងបនខ្មៅនេះយកទៅប្រើដោយដាក់មួយដៃធំទៅបងប្អូនបុកវាបាក់ឆ្អឹងឲ្យបងប្អូនស្អំស្អំឬពពកឬចងវាទុក2 3ថ្ងៃទៅនឹងបានចុកចាប់ធឺសះស្បើយហ្នឹងថយហើយវាតឆ្អឹងវិញរាំងខាប់លហាបងប្អូនណាឆ្អឹងមាន់ខ្មៅមានសារៈសំខាន់ណាបងប្អូនបើលោកគ្រូនិយាយមិនអស់ទេវានៅច្រើនហើយបងប្អូនមានការរលាកសន្លាក់ឆ្អឹងឈឺឆ្អឹងបងប្អូនដាក់ពី15ក្រាមទៅ30ក្រាមបងប្អូនណាហើយដាំពិសាទទួលទានទៅ2 3ឆ្នាំទៅនឹងបាត់នឹងការរលាកសន្លាក់ឆ្អឹងនិងឈឺឆ្អឹងនឹងហើយបងប្អូនហើយបើបាក់ឆ្អឹងបងប្អូនយកទៅដាំដូចគ្នាអញ្ចឹងបងប្អូនបើសិនជាថ្លោះក្រិចបងប្អូនបុកវាមួយដៃធំទៅយកទៅពពកពីលើឬចងវាទុកនៅចំកន្លែងថ្លោះក្រិចហ្នឹងបងប្អូនដើមឆ្អឹងមាន់ខ្មៅនេះជារុក្ខជាតិមានសារៈសំខាន់ណាស់បងប្អូនហើយនឹងជាច្រើនទៀតបងប្អូនដូចជាបង្កើតចរាចរណ៍ឈាមធ្វើឲ្យឈាមរត់បានស្រួលល្អហើយស្មើអញ្ចឹងបងប្អូនរុក្ខជាតិនេះម្យ៉ាងទៀតបងប្អូនណាបពងបែកកើតត្អកបងប្អូនបុកយកស្លឹកនឹងបុកហើយពពកលើការពងបែកស្បែកត្អកអញ្ចឹងណាបងប្អូនយកបុកទៅពពកទៅនឹងជាសះស្បើយយ៉ាងឆាប់រហ័សបងប្អូនថ្នាំឆ្អឹងមាន់ខ្មៅឱសថឆ្អឹងមាន់ខ្មៅនេះមានប្រយោជន៍ជាច្រើនបងប្អូនណាហើយបើបងប្អូនឈឺក្បាលបងប្អូនមានអាការៈឈឺក្បាលអញ្ចឹងបងប្អូនយកស្លឹករបស់វាហើយយកបុកយកទឹកវាច្បាច់យកទឹកដើម្បីពិសាទទួលទានបងប្អូនហើយពេលព្រឹកយើងហូបមួយកែវទៅបងប្អូនពេលល្ងាចចិត្តចូលសម្រានយើងហូបមួយកែវទៀតមួយថ្ងៃ2ដងបងប្អូនណាយកស្លឹកវាស្លឹកឆ្អឹងបនខ្មៅយកទៅបុកហើយពិសាទទួលទានទៅនឹងបាត់ឈឺក្បាល2 3ថ្ងៃបាត់ឈឺក្បាលរហូតដល់បងប្អូនហើយមួយទៀតបងប្អូនដោយសារលោកគ្រូមានពេលវេលាខ្លីអឺជួយប្រាប់ជូនបងប្អូនបងប្អូនណាចេះក៏ចេះទៅបងប្អូនណាអត់ចេះបងប្អូនណាមាននិស័យទៅលើឱសថបុរាណខ្មែរយើងលោកគ្រូនឹងប្រឹងប្រែងប្រាប់បងប្អូនដូចជាពជាកំណើតអញ្ចឹងណាបងប្អូនដូចជានៅប្រទេសម៉ាឡេស៊ីគេប្រទេសជឿនលឿនផងប៉ុន្តែគេស្វែងយល់នៅឱសថបុរាណគេយកអាហ្នឹងទៅថ្នាំជាថ្នាំពជាកំណើតរបស់ស្ត្រីកុំឲ្យវាកូនញឹកណាបងប្អូនប្រទេសនឹងគឺខ្ញុំមើលតាមឯកសារគេយករុក្ខជាតិនេះទៅប្រើបងប្អូនណាហើយរុក្ខជាតិនេះត្រូវច្រើនណាបងប្អូនប៉ុន្តែដោយពេលវេលាខ្លីលោកគ្រូបញ្ញាប់ទៅធ្វើការផងចែករំលែកបងប្អូនទៅប៉ុណ្្នឹងទេបងប្អូនណាហើយសូមទោសបងប្អូនហើយបើសិនបងប្អូនមានឃើញថាមានប្រយោជន៍ហើយស្ដាប់ថាមានប្រយោជន៍សម្រាប់រុក្ខជាតិឱសថឆ្អឹងមាន់ខ្មៅនេះបងប្អូនជួយ like ជួយ share ជួយ subscribe ឲ្យខ្ញុំបានអ្នកមួយផងបងប្អូនហើយថ្ងៃក្រោយខ្ញុំនឹងធ្វើបទបង្ហាញចែកជូនជាធម្មទានដល់បងប្អូនទៅទៀតបងប្អូនណាហើយនៅជាចុងក្រោយនេះសូមជូនពរបងប្អូនសូមបងប្អូនបានសុខបានចម្រើននៅក្នុងក្រុមគ្រួសារម្យ៉ាងទៀតសូមជូនពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយខណៈពេលនេះខ្ញុំបាទគ្រូឱសថបុរាណជ័យទិត្យសូមគោរពសូមជម្រាបលា